ស្ដីអ្នកទាំងអស់គ្នាតែអ្នកទាំងអស់គ្នាធ្លាប់ជួបបញ្ហាដាំដំណាំមិនស្អីនេះពេកមេញឡាត់គឺនឹងណែនាំជូននៅតិចនិចងាយក្នុងការដាំបន្លែស្លឹកឲ្យបានទិន្នផលខ្ពស់និងមានសុវត្ថិភាពសម្រាប់ការបរិភោគជំហានដំបូងគឺដីត្រូវរៀបចំដីឲ្យបានធូរមានការដាក់ជាមួយនឹងជីកំប៉ុស្តឬក៏ជីសរីរាង្គហើយចំពោះពូជវិញគឺជ្រើសពូជដែលមានគុណភាពមានអត្រាដំណុះខ្ពស់និងសមស្របនឹងដុះការដាំដុះផងដែរចំពោះបន្លែស្លឹកគឺមិនត្រូវការទឹកជាប្រចាំទេប៉ុន្តែក្នុងមួយថ្ងៃគឺយើងដាក់2ដងព្រឹកនិងល្ងាចលើសពីនេះគឺយើងសម្អាតស្មៅជុំវិញគល់គឺជារឿងចាំបាច់បំផុតដើម្បីកាត់បន្ថយការដណ្ដើមចំណីបន្ទាប់ដើម្បីឲ្យបន្លែមានសុវត្ថិភាពយើងគួរជៀសវាងការប្រើប្រាស់ថ្នាំគីមីនិងជំនួសមកវិញនៅការប្រើប្រាស់ទឹកខ្មេះឈើឬថ្នាំសម្លាប់សត្វល្អិតបែបធម្មជាតិដែលយើងអាចធ្វើបានដោយខ្លួនឯងងាយៗលើសពីនេះគឺការសម្អាតស្មៅជុំវិញគល់បន្លែរបស់យើងគឺជារឿងចាំបាច់ដើម្បីកាត់បន្ថយការដាំយសារធាតុចិញ្ចឹមចំពោះការដាំដំណាំឆ្លាស់គ្នាក៏ជាវិធីសាស្ត្រកាត់បន្ថយចំនួនសត្វល្អិតបានយ៉ាងមានប្រសិទ្ធភាពផងដែរការដាំបន្លែស្លឹកមិនត្រឹមតែផ្ដល់ប្រាក់ចំណេញដល់កសិករនោះទេប៉ុន្តែវាក៏ជាសកម្មភាពកសិកម្មដើម្បីរីកចម្រើនផងដែរតោះសាកល្បងអនុវត្តតាមតិចនិចខាងលើដែលខ្ញុំបានជម្រាបជូនហើយនឹងបានទិន្នន័យរបស់លោកអ្នកកុំភ្លេចជួយតាមដាន page មេយឡាសម្រាប់កលឹះកសិកម្មថ្មីជាចុងក្រោយវីដេអូរបស់ខ្ញុំគឺសូមអរគុណដល់ពុកម៉ែបងប្អូនដែលបានតាមដាន